chuỗi khi lủng phong nè ná của ban đê chuỗi khiếm phong chuỗi khi lủng phong chuỗi khi lủng phong nè ná của ban đê chuỗi khiếm phong chuỗi khi lủng phong chuỗi khi lủng phong nè ná của ban đê chuỗi khiếm phong cùng thừa bạp khiếm ấy khiếm sầm ong wo cùng thừa bạp khiếm ấyนิยมลตามุนเปลเดลบางเคยเนียงสลับโนตายางโดยเมื่อไรกล้าน่ะคือถ้าผมไม่นึกมากัดหายtới ông đá mà nè mà đào mà đông cái bãi nè xẹt ta mà khơi giấy stung nghĩa mưa tới á bò vô nãy mà đi nè nâng ông sao mà là niếng đi còn không mà ta miền Nam là về từ mưa niếng là bà đó gì สำนางแองโยลอย่างนาได้จังพวกเขียตกรรมมวยนี้เต้าเนี่ยสลับดอยระบีบหน้าสังแคบตรุไอคิมโยลพองจุมเรียบโลกเมโปตามกาสังเกตระบบขลุมยลเคืนถ่าเนียงไอหนึ่งสลับตุงมองปีปรึกเตียบหลือเมียนสนามเนยหนึ่งกอระบบเนียงดูเชเมียนมนุษย์จะทนำเนียงรอยหอยก่อแควะโยโกนคลงปฏิระบบเนียงเนื้อไปนี่ภูมิระบอเยื้องกาดเมียนเรื่องจำไลเตียดให้ภูมิระบอเยื้องสกซานครั้งน่ะแต่นี้ด้วยเจ็บประพนนบ่มฮอซอคลายแต่เมียนอ่านแนเรียนอากรมขมายเอเตียดังขยำแต่งแต่ปรับโกนเขียมระโหธาปัจจุบันนี้มนุษย์กันแต่สหายเตอสหายเตยห้อยแหล่งสกวลจากสกวลตุ้มปะได้ยอกได้ปะเจืองยกเจืองจังเมียนปัญหาไอละโมมดาวเจงเตอมันบักเนื้อประกายยกชนะจังเต้เอ้ยปู่อัปรอสมัยอะไรเวียสระลันแต่ยืงเนื้อสะอาดเต้นี่สังไซอัปได้ประมึกเนียนหนึ่งให้เนตเฟิลเนียงสลับแต่เมียนปัวเมียนปงจังชมซองไซแต่ดูแต่เรื่องกาไปเจียง30 ชนามนนี่มาเต้ปรับพนนมันล้อตัวแต่ซ้อในมูสัปดาห์ตะเหยปูออโลกเนื้อแต่มันตอนรกคันจุลละเมือเทียดสมใบตาดุมรอยมุ้ยก็ขมิ้นบ่เนื้อแต่อย่างนี้เตอเทียดเมื่อเนื้อมันทาสักระบออโลกตีสมใบแต่สักระบอเขียมก็เตยกี่ดอกได้เนกภูมิเนสรุกเกมันสบายจิตหนึ่งระเบียบทวีการยืดยาระบอปุยังตีปุยังเชียเยี่ยมคลังนะเตียนปันแต่เขตกรรมนี้มันธรรมดาเต้ปลุกจุนละเมือมันบานบังซาลดำรอยต้ลแต่ซ้อเมียนตรมแต่สนักสนามบันติบันตุยปุยังปีบะสนทานคลังนะเขียมบ้านเฮาประเดยระบอกจุนรงกรุหมดสูนอมรุ่ยเฮยทั้งในการแหดเกเนอร์เพิกซีจมวยปุแม่เกเวียมันดังทาประปนระบอกเวียสลับพองตอลตะปรึกลางแหนพุ่มตะปรับเวียเนอร์สระวังจูกเนลอยเตปุเยินบานทือก็ซอลวิจัยเลอสะสบขมีนกาประไว้ประตุบขมีนอำเภอหังซาเลอเรียงกายจุนละเมออาชิปดีจุนรงกรุแต่เยินเมียนพอตางมันกรุบกร้านดักบรรทุกเลอเกเตแม่การในนี้เมียนอไฟมันธรรมดากาจากทน้ำวีมีนผีบจุ่มเนียนเยือนกึศหาจนละเมอมันแมนมนุษย์ธรรมดาเต้สวมโลกตุกเปลไอพวกเยืองบันติกเดียเตยหอยแน่ๆเกิดทาคังธนะเลือในรุงจำแน่เต้ไอเหล่านี้ธนะเลือเก็บบ้านบรรจุเนี่ยเสบอังเกตจำนี้เหมือนแนโมเปียแกะสนองการทานในพลุมเป็นหอยพวกเขาลูกเตรียมถือการจมวยหนึ่งเกเตอร์ถืออย่างนับบัดเรื่องกระไดนี่ไอบานครงสัปดาห์นี้บามันจังเต้ออกลูกเตรียมเสกระดาเลียแรงเตอร์โอ้เมื่อลานปีนาเกบักเมื่อเนาะลานทำไมสลางแต่มาดองลอยขลังเหม็นเต้น โลกจีเนอทราบอังแกจุ่มเนียงโมปีอากาศสนองการทานเนื้อพนุมปิ้งแมนเต้บาดโลกแต่ออดโลกกลุ่มไผ่ไอเคลื่อมมันมอกดำใบดอกตำไลหนังนาเต้แต่เคลื่อมมอกดำใบบรรจับเรื่องนี้กรณีนี้คือมันธรรมดาเต้โดยเอาไว้แดนในตั้งออกเนกเต้เข็มจ้องมือตีกระไลเกิดแฮดมาดองเตียดตาเน็ตนะไอจุนเข็มตีกระไลเกิดแฮดบ้าน
បាទលោកខ្ញុំសំណែនាំលោកឲ្យស្គាល់ជំនួយការទាំងពីរនាក់របស់ខ្ញុំសំណាងនិងសំអឿនលោកអាចធ្វើការជាមួយពួកគេបានហើយយើងនៅសល់ពេល7ថ្ងៃទៀត មិនទេលោកមេប៉ុសយើងមានតែ6ថ្ងៃតែប៉ុណ្ណោះ នៅថ្ងៃកើតហេតុគឺមានអ៊ំប្រុសម្នាក់គាត់មានឈ្មោះថាអ៊ំវុនគាត់បានមកកាប់អូសនៅក្នុងព្រៃប្រហែលម៉ោង6ព្រឹកគាត់ក៏បានប្រទះឃើញសាកសពរបស់ជនរងគ្រោះដេកស្លាប់យើងមិនបានរកឃើញអ្វីផ្សេងនោះទេនៅថ្ងៃកើតហេតុគ្មានស្នាមដានជើងជនទី2គ្មានស្នាមវេតបគ្មានការបង្កហិង្សាយើងរកឃើញតែស្នាមម្ជុលទំហំ18 kg នៅនឹងករបស់ជនរងគ្រោះតែប៉ុណ្ណោះផ្ទះរបស់ជនរងគ្រោះប្រហែល2គីឡូពីទីនេះជនសង្ស័យមានតែម្នាក់គត់ជាប្តីជនរងគ្រោះតែយើងគ្មានប៉ុស្តិ៍តាំងរឹងមាំសម្រាប់ដាក់បន្ទុកគេទេ លោកធ្វើការបានល្អណាស់សំណាងមិនអីទេចាំមើលខ្ញុំពិនិត្យមើលទីនេះបន្ថែមសាក់សាប់មានស្នាមម្ជុលនៅនឹងកតែมันមានស្នាមវាយតបมันមានអំពើហិង្សាมันមានស្នាមដានជើងជនទី2ក្រៅពីជនរងគ្រោះតើនេះអាចកើតបានយ៉ាងដូចម៉េចទៅវាគួរតែមានអ្វីបន្សល់ទុកឬក៏ជនល្មើសជាយ៉ាងជំនាញ មិនក៏ជនរងគ្រោះអាចដើរបានឆ្ងាយយ៉ាងនេះទាំងដែលនាងមានផ្ទៃពោះទីនេះព្រៃក្រានណាស់ស្មៅខ្ពស់ខ្ពស់ប្រកបជាជនល្មើសនាំជនរងគ្រោះរត់មកក្នុងព្រៃនេះហើយតែមានអ្វីមួយមិនសមតទេសោះ អូអ្វីនេះសារ៉ាំងจากថ្នាំទេតាមកមើលណែខ្ញុំរកឃើញសារ៉ាំងจากថ្នាំមួយខ្ញុំគិតថាវាជារបស់ជនល្មើសបន្សល់ទុកតែមិនក៏វានៅឆ្ងាយពីកន្លែងស្លាប់របស់ជនរងគ្រោះម្ល៉េះជនល្មើសមានចេតនាឬយ៉ាងណា វ៉ាវលោកពិតជាពូកែមែនយើងព្យាយាមរកវាតាំងពីថ្ងៃកើតហេតុតែរកមិនឃើញសោះ មើលទៅប្រភេទសារ៉ាំងនេះមិនមែនជាសារ៉ាំងដែលគ្រប់គ្នាអាចទិញបាននោះទេតើមានហាងលក់ថ្នាំពេទ្យនៅក្នុងភូមិនេះទេ បាទមានលោកមានមួយដែរ អញ្ចឹងសំណាងឯងជួយនាំខ្ញុំទៅកាន់ហាងនោះបន្តិចមកខ្ញុំចង់បញ្ជាក់រឿងមួយ ហ្នឹងអ៊ំនិយាយថាថ្ងៃមុនហ្នឹងអាថ្ងៃដែលមីអូនមួយដែលត្រូវគេស្លាប់នៅក្នុងព្រៃទាំងមានផ្ទៃពោះហ្នឹងអ៊ំហើយលឺមីសឿនគាត់និយាយថាខ្លាចតែដូចរឿង40ឆ្នាំមុនហើយរឿង40ឆ្នាំមុនមិនអ៊ំមានដឹងរឿងអត់អូអ៊ំដឹងតើអារឿងហ្នឹងវាកើតឡើងយូរហើយស្រួលកើតតាំងពីមីអូនឯងមិនទាន់កើតផងហ្នឹងឯតាមានរឿងអីតាប្រាប់ខ្ញុំផងមើលខ្ញុំចង់ដឹងណានេះ ហើយអា30ឆ្នាំមុនហ្នឹងវាមាននឹងអីកើតឡើងតារឿងហ្នឹងគឺវាអញ្ចេះកាលពី30ឆ្នាំជាងមុនហ្នឹងនៅក្នុងភូមិស្រុករបស់យើងហ្នឹងគឺមានគ្រូអាគមម្នាក់ហើយគ្រូហ្នឹងគាត់បកកែខ្លាំងណាស់រឿងដាក់ស្នេហ៍ដាក់អំពើដាក់អីហ្នឹងកាលដើមឡើយមានរឿងដំណាលថាមានសច្ចាំងសក់សដែលទ្រង់បានបួសរៀននៅក្នុងព្រៃតាំងពីកុមារភាព ដំណឹងនេះបានលេចលឺដល់បុរសដែលរស់នៅក្នុងភូមិបុរសនោះតែងតែមានចិត្តគំនិតចង់រៀនមន្តអាគមមិនថាមន្តអាគមអ្វីនោះទេគេតែងតែចង់សិក្សាស្វែងយល់បុរសនោះបានសម្រេចចិត្តចូលទៅក្នុងព្រៃដើម្បីស្វែងរកតបោះសច្ចាំងសសរលុះកន្លងផុតទៅអស់ប៉ុន្មានថ្ងៃបន្ទាប់ពីបុរសនោះដើរចូលទៅក្នុងព្រៃរូបគេក៏បានពើប្រទះជាមួយនឹងលោកសច្ចាំងសសរ គេក៏បានសុំសច្ចាំងសសរដើម្បីរៀនសូត្រមន្តអាគមគាថាជាមួយលោកសច្ចាំងឯលោកសច្ចាំងក៏មិនបានប្រកាន់នៅអ្វីដែលបុរសនោះបានធ្លាប់ធ្វើនោះទេក៏បានសម្រេចចិត្តឲ្យបុរសនោះរៀនរស់នៅជាមួយនឹងលោកសច្ចាំងបម្រើលោកសច្ចាំងទាំងព្រឹកទាំងថ្ងៃប៉ុន្តែលោកសច្ចាំងបានហាមឃាត់បុរសនោះមិនឲ្យបុរសនោះទៅព្រៃខាងក្រោយនៅព្រៃឫស្សីនោះឡើយ បើសិនជាបរោះនោះហ៊ានតែខកបំណងលោកសច្ចាំងនឹងដេញចុះពីភ្នំជាជាមិនខានថ្ងៃមួយបរោះនោះដែលមានសេចក្តីធុញទ្រាន់និងមានភាពងឿឆ្ងល់ផងនោះបរោះនោះក៏សម្រេចចិត្តធ្វើខុសដំណំនឹងលោកសច្ចាំងសសររូបគេបានលបលួចចូលទៅក្នុងព្រៃឫស្សីខាងក្រោយអាស្រមរបស់លោកសច្ចាំងសសរដើម្បីមើលថាតើនៅក្នុង
ព្រៃឫស្សីនោះមានអ្វីឲ្យពិតប្រាកដរូបគេក៏បានពើប្រទះជាមួយនឹងគម្ពីរអាគមខ្មៅដែលសច្ចាំងសក់សបានរក្សាទុកនៅទីនោះ មិននឹកស្មានថាអាសច្ចាំងកាចាស់សក់សនោះទុកគម្ពីរអាគមនៅក្នុងព្រៃឫស្សីនេះតតែសោះ នៅពេលនេះយើងនឹងខ្លាចទៅជាអ្នកខ្លាំងពូកែហើយ ឧមៈនមោសទ្ធិតេជោវៈវិតតោឧមៈនមោសទ្ធិតេជោវៈវិតតោឧមៈនមោសទ្ធិតេជោវៈវិតតោ ទីបំផុសយើងអាចហាត់អាគមកូនក្រគូញីឈ្មោលដល់ដំណាក់កាលទី3ហើយនៅសល់តែមួយដំណាក់កាលទៀតនោះយើងនឹងមានជីវិតអមតៈ គ្មានអ្នកណាអាចយកឈ្នះយើងបានទេឲ្យតែយើងអាចទទួលបានកូនក្រគូយើងនឹងសម្រេចអាគមនេះហើយ បន្ទាប់ពីយល់ថាខ្លួនមានអាគមខ្លាំងជាងគេហើយក៏ចាប់ផ្ដើមធ្វើបាបអ្នកភូមិស្រុកដើម្បីរកស្ត្រីមានផ្ទៃពោះសម្រាប់យកកូនក្រកមិនថាចាស់មិនថាក្មេងមិនថាប្រុសមិនថាស្រីគ្រូអាគមនោះសម្លាប់ទាំងអស់រហូតធ្វើឲ្យសេងចាំងសក់សទ្រង់មិនអាចទ្រាំបានលោកយាងមកបង្ក្រាបគ្រូអាគមមួយនោះ ឈប់ទៅណាញោមតើនៅមានឱកាសកែខ្លួនកុំឲ្យអាគមបិសាចពងវក់ចិត្តញោមបានតទៅទៀត ឯងមករកសេចក្តីស្លាប់ហើយឯងមានដឹងទេថានៅពេលនេះយើងបានហាត់អាគមយូរ៉ាគូបានសម្រេច 80% ទៅហើយហេតុអីក៏ឯងចេញមុខមកឯងមករកសេចក្តីស្លាប់ហើយ ឯងមិនបាច់និយាយច្រើនទេទទួលយកមុនអាគមរបស់យើងតែម្ដងទៅយ៉ាងមិនដែរស្គាល់ថ្នាំខ្លាំងហើយមែនទេ ត្រឹមតែជាសិលកំពេកកំពុករបស់ញោមប៉ុណ្ណេះមិនអាចធ្វើអ្វីអាត្មាបាននោះទេ មុននឹងយើងលេងដៃស្រាស្រាជាមួយឯងឥឡូវយើងលេងដៃធ្ងន់ជាមួយឯងម្ដងឯងស្គាល់ថ្នាំខ្លាំងទទួលយកព្រាបទៅ អស់ហើយមែនទេញោមបើអស់ហើយអញ្ចឹងទុកឲ្យអាត្មាអ្នកលេងវិញម្ដង សញ្ចាំងសសលោកបានឃុំដួងវិញ្ញាណរបស់គ្រូអាគមនោះទុកក្នុងប៉ាន់តេនិងបានឲ្យអ្នកភូមិស្រុកយកទៅរក្សាទុកជៀសវាងគ្រូអាគមអាចចេញពីប៉ាន់តេនោះបាន បន្ទាប់ពីនោះមកភូមិស្រុករបស់យើងក៏លែងមានអ្វីកើតឡើងមកទៀតនេះជាអ្វីដែលតារបស់ខ្ញុំនិទានប្រាប់ខ្ញុំតាំងតែពីខ្ញុំនៅតូចមកម្លេះលោក អរគុណណាស់សំណាងដែលនិទានរឿងលោកតាលោកប្រាប់មកខ្ញុំតែខ្ញុំមិនសូវជឿលើមុនអាគមអីនោះទេ